កូនណាកូនហេតុអីផ្ទះសម្អីអញ្ញែអញ្ញែយ៉ាងនេះកូនតាណាហើយម៉ែម៉ែម៉ែត្រឡប់មកពីចំការវិញហើយឯកូនឃ្លានណាកូនទៅមកពីណាអេគឺកូនចេញទៅលេងនៅក្រៅម៉ែប្រាប់កូនឲ្យនៅចាំផ្ទះហើយម៉ែទៅផ្សារតែកូនបែរជាទុកផ្ទះចោលហើយទៅដើរលេងវិញឯផ្ទះសម្បែងក៏អញ្ញែអញ្ញៃអស់មិនព្រមរៀបចំទេកូនគិតអីហ្នឹងកូនទៅតាមមកផ្លែតាម៉ែកូននេះខូចណាស់មួយថ្ងៃមួយថ្ងៃគិតតែដើរលេងគ្មានជួយការងារម៉ែអីបន្តិចសោះឆាប់ប្រមូលរបស់របរទុកភ្លាមទៅហើយល្ងាចទៅចំការដាំការ៉ុតជាមួយម៉ែកូនត្រូវទៅចំការកូនចូលចិត្តដើរលេងជាងដោយកំប្រកកម្មបមាគេមិនដើរទៅចំការផងហេតុអីម៉ែបង្ខំឲ្យកូនរៀបចំផ្ទះដាំការ៉ុតចឹងម៉ែមិនស្រឡាញ់កូនទេកូនធំហើយហើយម៉ែមានការងារច្រើនត្រូវធ្វើការងារណាស្រាលស្រាលកូនត្រូវជួយម៉ែឥឡូវបញ្ញាប្រៀបចំផ្ទះសម្បែងឲ្យម៉ែភ្លាមម៉ែចាប់បង្ខំឲ្យកូនធ្វើការម៉ែមិនស្រឡាញ់កូនកូនស្អប់ម៉ែណាស់ថាម៉េចកូនហ៊ាននិយាយជាមួយម៉ែបែបនេះផងហ៎កូនពិតជាកូនស្អប់ម៉ែកូនមិនចង់រស់នៅផ្ទះនេះទៀតទេកូននឹងចេញពីទីនេះបើកូនប្រកែកអញ្ចឹងកូនទៅណាក៏ទៅទៅអញ្ចឹងកូនទៅហើយកូនឃ្លានខ្លាំងណាស់ខ្ញុំគ្មានកម្លាំងដើរទៅមុខទៀតទេណែចៅទុនសាយតើអាចអង្គុយនៅទីនេះជាមួយចៅបានទេបានតាលោកតាយប់ទៅហើយមួយក៏ចៅនៅដើរក្នុងព្រៃបែបនេះប្រញាប់ទៅផ្ទះទៅឬមួយក៏ចៅវង្វេងផ្លូវចៅមិនចង់ត្រឡប់ទៅផ្ទះវិញទេហេតុអ្វីបានជាចៅមិនចង់ត្រឡប់ទៅផ្ទះវិញតើមើលទៅចៅដូចជាអស់កម្លាំងខ្លាំងណាស់មែនហើយចៅកំពុងតែឃ្លានខ្លាំងណាស់ណែណែញ៉ាំទៅចៅហេចៅអរគុណលោកតាធំធំណាស់លោកតាខ្លាក់ខ្មុំលោកតាពិតជាល្អចំពោះចៅណាស់មានរឿងអីទៅចៅទុនសាយហេតុអ្វីបានជាចៅយំបែបនេះអត់មានរឿងអីទេលោកតាព្រោះចៅរំភើបចិត្តពេកក្រលតើជាការរត់មួយមើមតែប៉ុណ្ណោះចៅញ៉ាំទៅតាខ្លាក់ខ្មុំហើយតាមិនធ្លាប់ស្គាល់ចៅតែតាបែរជាអាណិតស្រឡាញ់ចៅឲ្យការរត់ចៅញ៉ាំចំណែកម៉ែចៅព្រឹកមិញបានស្ដីបន្ទោសឲ្យចៅហើយដេញចៅចេញពីផ្ទះចៅស្អប់ម៉ែចៅទុនសាយហើយទៅវិញចៅថាឲ្យម៉ែចៅអញ្ចឹងម៉ែរបស់ចៅមិនស្រឡាញ់ចៅទៀតទេតែបានជាដេញចៅចេញពីផ្ទះចៅទុនសាយអើយយើងទើបតែឲ្យចៅញ៉ាំក៏រត់មួយមើមសោះតែចៅបែរជារំភើបបែបនេះទៅកើតចំណែកម្ដាយរបស់ចៅចិញ្ចឹមចៅតាំងពីចៅកើតមកតែងតែយកក៏រត់ឆ្ងាញ់ឆ្ងាញ់កន្លែងគេងស្អាតស្អាតនិងក៏ក្តៅបំផុតក៏ព្រោះតែចៅទើបម្ដាយចៅបានប្រឹងប្រែងធ្វើការងារផ្សេងផ្សេងជាច្រើនទៀតពិតណាស់លោកតាម៉ែរបស់ចៅពិតជាបានធ្វើការងារជាច្រើនដើម្បីចៅមែនអំបញ្ញមិញ
ចៅមិនចង់ទៅផ្ទះដោយសារខឹងម៉ែចៅមែនទេឥឡូវប្រញាប់ទៅផ្ទះវិញទៅម្ដាយចៅកំពុងបារម្ភអញ្ចឹងម៉ែចៅនឹងមិនដេញចៅមែនឬត្រូវហើយចៅស្ដាប់សំដីតាហើយប្រញាប់ទៅផ្ទះវិញដើម្បីសុំទោសម៉ែទៅអញ្ចឹងចៅទៅហើយចៅអរគុណលោកតាខ្លាឃ្មុំណាស់តាខ្លាឃ្មុំនិយាយត្រូវត្រឹមតែជាការ៉ាត់មួយមើមរបស់អ្នកដតីខ្ញុំបានអរគុណគាត់យ៉ាងអាណិតបែបនេះចុះមិនដៃខ្លួនឯងវិញប្រហែលឆ្នាំមុននេះម៉ែបានធ្វើគ្រប់យ៉ាងដើម្បីខ្ញុំចំណែកខ្ញុំវិញមិនដែលធ្វើអ្វីតបស្នងម៉ែទាល់តែសោះហើយថែមទាំងបានឆ្លុះប្រកែកជាមួយម៉ែទៀតខ្ញុំអើយខ្ញុំពិតជាអាក្រក់ណាស់មិនដឹងជាកូនទៅដល់ណាទេដល់ពេលនេះហើយមិនទាន់ឃើញត្រឡប់មកផ្ទះទៀតបើវង្វេងក្នុងព្រៃប្រកាសជាម៉ែម៉ែអូកូនកូនទៅណាពេញមួយថ្ងៃបានអីញ៉ាំនៅកូនកូនធ្វើឲ្យម៉ែបារម្ភណាស់កូនសំតោណាម៉ែកូនខុសហើយណាចចេះរឹងរូសមិនស្ដាប់បង្គាប់ម៉ែធ្វើឲ្យម៉ែព្រួយចិត្តម៉ែដាក់ពិន័យកូនមកចាស់មិនអីទេកូនកូនចេះដឹងកំហុសរបស់កូនវាប្រពៃណាស់ទៅហើយចាប់ពីពេលនេះទៅកូនឈប់តមមាត់ជាមួយម៉ែទៀតហើយម៉ែអភ័យទោសឲ្យកូនផងណាកូនដឹងអញ្ចឹងល្អហើយបានហើយចូលផ្ទះទៅម៉ែបានស្លសម្លការ៉ុតដែលកូនចូលចិត្តបំផុតឲ្យញ៉ាំកូនអរគុណណាម៉ែកូនគ្រប់រូបត្រូវចេះស្ដាប់ដំបូន្មានឪពុកម្ដាយនិងជួយសម្រាលការងាររបស់គាត់តាមដែលអាចធ្វើទៅបានគ្មានម្ដាយឪពុកណាដែលមិនស្រឡាញ់កូនឡើយសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូដែលមានគុណតម្លៃអប់រំជាច្រើនទៀតពីក្រដាសសក្រដាសសនាំមកជូនដោយមិត្តហ្វូន